សួស្តីសួស្តីការ៉េមទេទេទេសួស្តីអីហីបានយកទៅយកទៅខ្លាចយកចឹងយកដែរខ្លាចយាយនោះដាក់ស្ដីបងមើលទៅអូនឯងរាល់ថ្ងៃដូចជាមិនទាន់ដាក់ខ្លួនជាស្រីមេផ្ទះមិនតិចទេនេះមេផ្ទះមេផ្ទះយ៉ាងម៉េចទៀតទៅអូនខំនៅផ្ទះមិនហ៊ានចេញដើរទៅណាទេតូចឬធំធាត់ឬស្គងខ្មៅឬសមិនតូចឯងក៏មិនធំឯងយាយតុំម៉ាល់មុំផ្លឹកមកឯងបើថារឿងខ្មៅសវាធម្មជាតិស្អាតធម្មជាតិហើយបើថាតាមាជើងក្រោមកវាមិនស្អាតកូនកំលោះអូនអើយកូនកំលោះអូនអើយมองมันเหมือนชีมนุษย์พร้อมอ้ออัดชอหรือก็อ้อจ้าแต่ខ្ញុំព្រមស្ម័គ្រចង់ចំណងប្រាំប្រកាអរគុណមកនឹងប៉ាញញឹមហើយជូនបងចេញក៏ដឹងចូលក៏ដឹងអើបើប្រកែដឹងណាក៏អស់ស៊ីមានដឹងឯងចេញក៏ដឹងចូលក៏គេឲ្យគេបានប្តីសិតគ្រូពេទ្យគ្រូបរិញ្ញដុកទ័រគ្រូសាស្ត្រាចារ្យឯងបានប្តីគ្រូចូលរូបស្គាល់ខ្ញុំជាអ្នកណាទេមិនស្គាល់ទេអត់ទេខ្ញុំចាំមកត្រូវស្គាល់ដែរអូអត់ទេខ្ញុំគ្មានណីអញ្ចឹងទេចាំលោកសម្លឹងមកខ្ញុំធ្វើអីទៅខ្ញុំត្រូវជួយលេខសម្ងាត់ចង់មានអ្នកផឹកប្រាកដនឹងខ្ញុំចង់មានមនុស្សយល់អារម្មណ៍ផឹកជាមួយខ្ញុំមិនប្រែផឹកស្រាអីក៏បានស្លាញ់យកតែស្រីបេកស្រួយវាថាមិនស្លាញ់ទេស្រីនាកស្រែគ្មានលុយគ្មានអុយណែកុំច្រឡំណាស្រីនាកស្រែណាចកររឹបហេតតាយកលុយតណាអោះប៉ុន្តែចង់និយាយថាពួកអហេនឹងគ្មានលុយតំដែងគេទេយ៉ាលឺលឺកាតាសៀនដោយវៃគុនវៃថែងបាននរណែមិនអាចកើតយូលឡឹងសុំសួរមើលបងចង់និយាយថាចេះពុកប៉ណាទេពុកប៉ណាទេពុកប៉ណាទេ